ត្រឹមយប់ថ្ងៃទី13ខែមេសាឆ្នាំ2023ក្រសួងសុខាភិបាលនិងក្រសួងការពារជាតិបានចាប់វ៉ាក់សាំងការពារ COVID-19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន 15,283,214 នាក់ក្នុងនោះរួមមាន1ចាប់ពីអាយុ18ឆ្នាំឡើង 10,395,787 នាក់ពីចាប់ពីអាយុ12ដល់18ឆ្នាំ 1,855,475 នាក់3ចាប់ពីអាយុ6ដល់12ឆ្នាំ 2,102,932 នាក់4អាយុ5ឆ្នាំ 434,546 នាក់5អាយុ3ឆ្នាំដល់5ឆ្នាំ 503,472 នាក់ដែលសម្រាប់អ្នកបានចាក់ដូសទី3មានចំនួន 10,625,124 នាក់ដូសទី4ចំនួន 5,107,451 នាក់ដូសទី5ចំនួន 1,813,301 នាក់និងដូសទី6ចំនួន 355,618 នាក់នេះបញ្ជាក់តាមរបាយការណ៍ផ្លូវការពីក្រសួងសុខាភិបាលដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅយប់ថ្ងៃព្រហស្បតិ៍បរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ